Okay. ខ្ញុំមកខ្សប់ខ្សប់ហ្នឹងអត់ល្អខ្សប់ហ្នឹងនៅមុខគេខ្សប់ហ្នឹងគឺអត់ល្អទេទៅអូននេះជួយលើកជួយលើកចង្ហាន់លោកដាក់តាមតុកដាក់ទៅព្រមមុនណាដូចស្មាទឹកស្មាកាលបងទៅរៀនទៅអីក៏ដោយដល់រៀនអញ្ចឹងបាច់ថតទេអញ្ចឹងតទៅបិទឡាឲ្យកុំបន្ទោសថាំងឡាយគ្មានថតដោយកណាកុំបន្ទោសអញ្ចឹងណាហើយអានចិត្តហ៎ຕົກເລີອັນມີຖ້າຫມັດມີສັນນິການຖ້າຫມັດອາດຈັ່ງឲ្យຕົກເລີຊັ້ນແມ່ນຊັ້ນດູດູປະນັງປະນັງຕອດອີ່ຫຍັງនេះមកកត់មើលកណ្ដាលទេប៉ុនពូកូនឯងហ្នឹងប៉ុនកណ្ដាលកណ្ដាលនៅរស់តាអត់ទៅចាំទៅបងលេងពួកឯងក្រុមចូលខាងឡាយមើលម្នាក់ហេសំតោមុននឹងនិយាយហ្នឹងនៃ14ឯងនៅមើលខុសទៀតតើបាត់សដានតិចណាសដានណាបាត់សដានតិចឲ្យបាត់សដានអូអូស្រួលចឹងស្បព្រាឆាន់តែលបងកណាមុនមកលបងអូមែនហ្នឹងហើយខ្លាច់ឃ្លៀងភូមិចឹងហ្នឹងកូនសះសង្ហាអូហ្នឹងហើយអ្នកអ្នកខមមិនក៏សង្ហាដែរហ្វនពើអាយដាមវ៉នពើដាក់ឆាទៅណាអ
con sa mi con sa pịch pịch cái pịch lồn mà à ពើនៅណាងពើមហូបបាយនេះសង្ហានច្រើនហូបច្រើនតែពេលខ្ញុំទៅនិយាយថាគាត់23អញ្ចឹងគាត់រត់ឃើញណាព្រោះគាត់នេះ23ហើយអញ្ចឹងហ៎មនឆានគុណប្រយ័ត្នគុណពេជ្រត្រីធំខាងសាច់អស់ហើយអត់អីឯងមកខាងសាច់អស់អត់អីទេអត់ឆាន់ជាមួយលោកផងលីសុធានតទៅចើណាស់ហើយដល់23បងតទៅប្រកត23គាត់23ទៅណាចុះគាត់ថ្ងៃនេះបានចង្ហាន់បបោដោយសារតែចង្ហាន់ខនោះគឺជាចង្ហាន់របស់ញោមជំទាវម៉ែនសុនអាហ្នឹងខពងទាសាច់ជ្រូកហើយសឡនេះសឡប្រហើសឡសឡក់ហ្នឹងឡអីគេណាសឡប្រហើបើឡតាពាំងសឡតាពាំងនេះបានខាងញោមក្រុមញោមវីណាក្រុមញុំវីនេះគ្នាគាត់3 4នាក់នេះទៅវិញឥឡូវមហូបច្រើនប៉ុណ្្នឹងហើយមកពងខ្វះអ្នកលាងចានបើបើលោកមិនលោកអត់ទេនេះតាកូនសិស្សគាត់ជួយកូនសិស្សអីអៅសិស្សធំនឹងហើយមកលឿនតិចថ្ងៃនេះមេឃសត្ទុំដោយសារកូនសិស្សចុះមកជួយរៀបចំទៅមិនស្ទុំរ៉ាមិនស្ទុំតាមានយកគ្រូអត់មានទេអំណែនកែសមជួយមិនស្ទុំចាប់អាប់គាត់ក្រោយគាត់ឈប់មកអាត្មាថាតាមលពូនហត់ទេណាអានេះអត់មានថ្ងៃទេនេះម្ចាស់វេណាឈ្មោះឈ្មោះអាជីណូម៉ូតូកូនគុណមើលកូនសះកសាលផងដល់ចុះដល់ឡើងពេញហ្នឹងតនាបាត់ហើយបងនឹងឲ្យមើលតាឯនៅណាដែរអ្នកខមមិននេះអត់មកជួយប្រើលោកទេThank you.
ระอังทีสลายสำเร็จออกเปิดทางพระอังทีสลายสำเร็จออกไม่ดังเล็กไม่ดังโลกสำเร็จออกจำรานเพ้อบ้องจำรานเพ้อเปย์ต้องออกมาในอาบานใหญ่ต้องออกจริงจริงจับต้องไหลนี่ว่างนะให้พอกตึ้งชักบัดเพื่อบัดเพื่อนน้องប្រវល់គុណថ្ងៃសៅរ៍បានតំណែងហ្នឹងហើយតំណែងមកជួយលោកផងបងសូនកាន់តិចលោកបងកាន់តិចកណ្ដាលគ្រូបាទបាទបាទសាទរបាទសាទរបាទបាទណាបាទសម្មាទិយាមិ អាមេ សោ មហាចារា វេរមណី សិក្ខាបទំ សម្មាទិយាមិ
Thank you.